ជម្រាបសួរអំពូលមីងវិតាទាំងអស់គ្នាចាថ្ងៃនេះក៏អូនបានមកចង្ការស្វាយចន្ទីចាមកជាមួយឪពុកខ្ញុំចាឥឡូវយើងដើរមើលកូនស្វាយយើងសិនចាល្អល្អមែនតែនអំពូលមីងអើយចាឥឡូវយើងមើលសិនចាដើរមើលចាគឺល្អល្អខ្លាំងមែនតែនអំពូលមីងអើយចាឥឡូវខ្ញុំដើររកមើលអីចឹងបងពូមីងចាមើលសិនចានោះដើមស្វាយយើងអត់ទាន់ទិញមេឃទិញអីទេចាហើយក៏មិនសូវល្អប្រហែលដែរចាល្អខ្លះខ្លះទេបងពូមីងអើយចាលើយើងដើររកមើលទៀតចឹងចាយើងដើរមើលហ្មងចាពុទ្ធស្វាយយើងល្អល្អមែនតើចាមើលចាធម្មជាតិអំពូមីងចាអូស្អាតខ្លាំងមែនតើអំពូមីងចាល្អល្អមែនតើចាឥឡូវយើងដើរមើលបន្តបន្ទាប់ទៀតហ្នឹងចាស្វែងទីយើងល្អល្អមែនតើចាអូមើលទេសភាពចាក៏ស្អាតដែរចាអូចាឥឡូវយើងដើរមើលទៀតចាយើងអត់បានទៅមើលខាងនោះទេមើលបានតែខាងខាងហ្នឹងទេចាស្វែងទីយើងគឺល្អមែនតើចាល្អខ្លាំងណាស់ចាឥឡូវខ្ញុំដើររកមើលរកអីសិនចានេះគឺហើយទៅមើលសិនចាអូស្វែងទីយើងល្អល្អណាចាអូចាឥឡូវដល់កាយអីកាយអីខ្លះទេចាមើលស្វ័យចន្ទីយើងអត់បានទៅមើលខាងនោះទេបានទៅមើលខាងនេះទេចាពុំមីងហើយស្វ័យចន្ទីយើងចាដើមចន្ទីយើងទូចទូចចាមិនសូវធំប្រហែលទេចាមិនសូវធំទេទូទូទេចាអឺទូទូល្អមែនតើចាឥឡូវយើងមើលចាមិនដើមចូលដើមអីទាំងហ្នឹងដែរចាដើមពេញម្នងចាអំពូមីងហើយចាហើយយើងដើរមើលបន្តបន្ទាប់ទៀតសិនចានេះចាដើមស្វាយយើងគឺល្អល្អមែនតើចាល្អខ្លាំងហ្មងចាមើលចាបងប្អូនល្អមែនតើចាស្វាយយើងចាមានដើមត្នោតដើមអីជុំវិញនឹងដែរចាបងប្អូនមានដើមត្នោតដើមអីជុំវិញនឹងចាអូមើលដើមត្នោតដើមអីចាមានផ្ទះអ្នកជិតខាងនៅខាងនោះដែរចាអ្នកផ្ទះមានអីចឹងណាចាទេសភាពស្អាតខ្លាំងមែនតែនចាបើមានកំហុសខុសឆ្គងត្រង់កន្លែងណាជួយប្រាប់អូនផងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយ។